គណនាតម្លៃប្រហែលធម្មតាគណនាតម្លៃប្រហែលយើងតែងតែប្រើ derivative យើងតែងតែប្រើ derivative ឥឡូវយើងគេឲ្យយើងប្រើប្រើអីប្រើវិសមភាព derivative ប្រើវិសមភាព derivative ដើម្បីស្រាយវិសមភាពគេមិនឲ្យយើងរកតម្លៃប្រហែលទេតែគេឲ្យស្រាយអីស្រាយវិសមភាពនេះរបៀបស្រាយវិសមភាពនេះដល់គេឲ្យយើងប្រើអីប្រើវិសមភាពមក derivative ក្នុងនេះគេប្រាប់ថាម៉េចគេប្រាប់ថានេះ ab ធំជាង0ប៉ណ្ណ b ធំជាង a នេះកលឺរបស់គេប្រាប់ហ្នឹងឲ្យស្រាយថា1លើ a ដល់1លើ b ធំឬស្មើនឹង b ដល់ a ចែកនឹង b ការ៉េអញ្ចឹងគេឲ្យស្រាយវិសមភាពនេះដើម្បីស្រាយវិសមភាពនេះគេមានរបៀបស្រាយស្រាយប៉ណ្ណគេឲ្យយើងប្រើវិសមភាព derivative ប្រើវិសមភាព derivative អញ្ចឹងវិសមភាព derivative រូបមុនវានេះ dy នេះជា derivative វា derivative នេះក៏ជា derivative ដែរ derivative នេះតូច derivative នេះធំតម្លៃនេះតូចធំសួរថា derivative នេះជា derivative តាអនុគមស្អីដែរអនុគមឲ្យយើងនេះ1នេះ1លើ a ដល់1លើ b អញ្ចឹងអនុគមចំចំគឺ1លើអីដែរ derivative នេះក៏អាចឲ្យវិសមភាព derivative ទៅស្គាល់អនុគមគឺ1លើ x អញ្ចឹងខ្ញុំតាមអនុគម1លើ x ចាប់ a' ស្មើ10 1លើ x ការ៉េអញ្ចឹងបោះខ្ញុំនេះយ៉ាងម៉េចបោះខ្ញុំនេះគឺមាន ab អញ្ចឹងខ្ញុំរក derivative ត្រង់ a derivative ត្រង់ a គឺស្មើនឹងនេះ10ជាមួយទៅគឺប៉ុណ្ណឹងហើយខ្ញុំរក derivative ត្រង់ b ម្ដងទៀត derivative ត្រង់ b គឺប៉ុណ្ណឹងសំណួរសួរថា2នឹង1ណាធំជាង2នេះ1ណាធំជាង4ខ្ញុំងាយខ្ញុំដាក់ថានេះ2នឹង1ណាធំជាងដក1លើ a ការ៉េនិងដក1លើ b ការ៉េ1ណាធំជាងដើម្បី1ណាធំជាងយើងមើលនេះចេញពីហ្នឹងអញ្ចឹងសមត្ថកម្មរបស់ខ្ញុំគឺ a ទូជា b a ការ៉េនៅតែទូជា b ការ៉េដកខ្ញុំចម្រាស់នេះចម្រាស់ទៅគឺអានេះធំអានេះតូចគេថាចម្រាស់ទៅងាយភាគបែកធំភាគបែកតូចភាគបែកតូចតែធំជាងណាធំជាងប៉ះទៅតាសញ្ញាដកវាទៅជាបច្ចៈវិញអញ្ចឹងរហូតចេញពីនឹងចេញពី a តូចជាងចេញពី a តូចជាង b ខ្ញុំបានម្ដងនេះបានម្ដងនេះមានន័យថានេះធំជាងកាលណាធំជាងអាចឲ្យខ្ញុំទាញវានេះដាក់នេះដាក់នេះអានេះមកនេះអញ្ចឹងខ្ញុំបានពាក្យសមភាព derivative គឺ d ការ៉េ dx ស្មើប៉ុណ្ណឹងប៉ះខ្ញុំចង់ឆ្នៃខ្ញុំចង់ឆ្នៃស្អែកឆ្នៃនេះឆ្នៃទៅវិញស្មើអញ្ចឹង dx ការ៉េគឺអី d ការ៉េគឺ1 1 1អីវាអា b 1ដល់ b ដល់1ដល់ a d ក្រេអញ្ចឹងឥឡូវខ្ញុំយកនេះមកគិតទេខ្ញុំគិតយ៉ាងម៉េចមួយនេះខ្ញុំចោលវាខ្ញុំយក
ប៉ុណ្ណឹងមកគិតបានដេកដេកស្មាតប៉ុណ្ណឹងខ្ញុំយកប៉ុណ្ណឹងមកគិតដេកដេកដេកមកពីអីមកពី FB.FA ដេកមកពី B.A បាទប៉ុណ្ណឹងណាស្មាតប៉ុណ្ណឹងចឹងខ្ញុំគុណបច្ចាខ្ញុំគុណនេះចឹង FFA FB.FA FB គឺ1.B1នេះនេះ FB.FA ហ្នឹងហើយ FB.FA គឺ1.B ដក1លើ A តូចជាងនេះគុណមកធ្វើប៉ុណ្ណឹងគុណមកធ្វើប៉ុណ្ណឹងឥឡូវខ្ញុំយ៉ាងម៉េចនេះសញ្ញាដកខ្ញុំគុណសញ្ញាដកទៅវាដោទឹះដកមកដកមកទៅបោកនេះចុងក្រោយគេបានប៉ុណ្ណឹងឃើញទេបានប៉ុណ្ណឹងចឹងមកគេថា1ដក1លើ A ដក1លើ B ធំជាងឬតូចជាងB លើ A ចែក B កែនេះគឺខ្ញុំស្រាយចាំខ្ញុំស្រាយចាំនេះគឺយើងស្រាយវិសមភាពនេះដោយផ្អែកតាមអីផ្អែកតាមវិសមភាព derivative ប៉ានេះវិធីមួយទៀតគេមិនបាច់ស្រាយតាមនោះក៏បានស្រាយតាមផ្នែកទូស្រាយតាមផ្នែកទូក៏បានដែរគឺយើងដឹងថានេះ1លើ a ដក1លើ b 1លើ a ដក1លើ b ស្មើតម្រូវភាគបែងស្មើប៉ុណ្ណាណាបាទ b ដកហើយខ្ញុំចង់ដឹងខ្ញុំចាប់តាំងតែមកនេះណា B ដល់ A ចែក AB យ៉ាងម៉េច A ទូជា B ខ្ញុំគុណនឹង B AB ទូយើង B ក៏រេនេះខ្ញុំបាត់នេះឥឡូវខ្ញុំចែកខ្ញុំធ្វើចម្រាស់ដោយសារថា B ក៏រេនេះធំ B ក៏រេធំ AB ទូក៏ដាក់ខ្ញុំចម្រាស់ជាភាគបែបអានេះវាទៅជាធំជាង1ឬ A ធំជាង1ឬ A ធំជាងបានប៉ុណ្ណឹងបានបបប៉ុណ្ណឹងឥឡូវខ្ញុំគុណនឹង B ដល់ A ដូចគ្នាគុណ B ដល់ A ដូចគ្នាគុណនេះ B ដល់ A អានេះអង្គទាំងពីរដោយ B ដល់ A គុណដោយ B ដល់ A គុណ B ដល់ A គុណ B ដល់ A គុណទៅ B ដល់ A នៅតដែរអញ្ចឹង B ដល់ A ចែក AB ធំជាងអញ្ចឹងនេះធំជាងស្មើស្មើនឹង B ដល់ A B ដល់ A តាមលក្ខណៈឆ្លង B ដល់ A B ដល់ A B ដល់ A ចែកយ៉ាងអីចែក B កាលេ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 អញ្ចឹងខ្ញុំស្រាយវិធីនេះគឺអត់មានប្រើវិសមភាព derivative នេះគឺខ្ញុំប្រើធម្មតាខ្ញុំធ្វើឃើញអញ្ចឹងឥឡូវខ្ញុំមើលលំហាត់មួយទៀតលំហាត់នេះគេឲ្យថា AB វិជ្ជមាន AB វិជ្ជមាន A ទូជា B ហើយទូជា2លើ2លើ2គេឲ្យស្រាយសមី B ដល់សមី A ទូវិស្មាន B ដល់ A cos A ស្រាយវិធីនេះគឺយើងប្រើអីយើងប្រើ derivative ដែរយើងប្រើវិសមភាព derivative យ
ើងប្រើវិសំភិតដេរីវេដែរប្រើវិសំភិតដេរីវេប៉ុន្តែសំខាន់អនុគមអីនេះអនុគមរបស់យើងគឺស៊ីស៊ីនេះស៊ីនេះអីអញ្ចឹងខ្ញុំតែតាមស៊ីនេះអីអឺខ្ញុំតាមស៊ីនេះអីតាមយ៉ាងម៉េចខ្ញុំតាមអនុគមស៊ីនេះអី derivative គឺ cos derivative cos នេះបាន derivative ហើយខ្ញុំចង់ឲ្យនេះជា derivative យើងក្រៃខ្ញុំប្រើរូបមន្តនេះយើងមក derivative យើងដឹងថា derivative គឺ cos x បាទយើងចង់ដឹងថា a ទូជា b a ទូជា b កណៈ a ទូជា b cos នេះអនុគមចុះ a ទូជា b កណៈ b ធំ b ធំ cos វាទៅជាតូចវិញb ធំកុសទៅវាតូចនេះ a ទូជា b កុស a ធំជាងកុស b មិនទៅចឹងអាចយើងមើល graphic នេះមើល graphic អាចយើងមើលរង្វង់ត្រីកោណនេះក៏បានមើលរង្វង់ត្រីកោណច្បាស់រង្វង់ត្រីកោណនេះយើងមើលត្រីកោណនេះរង្វង់ត្រីកោណនេះបើសិនជាមុំនេះមុំនេះតូចcos នេះតាមកណានេះប៉ុណ្ណាហើយបងមុំនឹងកាន់តែធំ cos នេះតាមកទូចអញ្ចឹងកាលណាមានកាលណា b ធំជាង a អញ្ចឹង cos a ធំជាង b អញ្ចឹងយើងដឹង cos a ធំជាង cos b ជាងងាយដាក់តានេះកន្លែងនេះដាក់នេះតូចតូចនេះគឺ cos b អញ្ចឹងនេះបានទេនេះបានខ្ញុំបានខ្ញុំបានអី dx ក្រេតមកពី sin b ដល់ sin a dx គឺ b ដល់ a derivative នេះគឺ cos b cos b តូច cos a ធំអញ្ចឹងចង់និយាយថាណាវិសមភាព derivative នេះគឺយើងបកស្រាយអញ្ចឹងបកស្រាយតោះថា derivative នេះទូច derivative ធំ derivative ទូចគឺ cos bដែលវាធំកូអា d y គឺ sin b ដល់ sin a បូកអនុគមយើងគឺអនុគមយើង sin x d x គឺ b ដល់ a អានេះជាបានមកកលៈបណ្ដឹងបានមកកលៈបណ្ដឹងហើយយើងធ្វើមកទៀតយើងចង់ស្រាយនេះអញ្ចឹងខ្ញុំយកមួយណាខ្ញុំយកតាប៉ុណ្ណេះមកស្រាយបានខ្ញុំយកអីខ្ញុំអត់មានគិតនេះទេខ្ញុំអត់គិតទេខ្ញុំចោលឲ្យមួយចោលអត់ប្រយោជន៍ទេខ្ញុំយកតែប៉ុណ្ណេះមកគិតខ្ញុំយកប៉ុណ្ណេះខ្ញុំយកប៉ុណ្ណេះមកគិត sin b ដល់ sin a នេះខ្ញុំគន់មកតែអញ្ចឹងអញ្ចឹង sin b ដល់ sin a ស្មើប៉ុណ្ណាគឺជាស្រ័យគឺអញ្ចឹងដោយសារតែខ្ញុំគន់នឹងខ្ញុំយកពីខ្ញុំយកប៉ុណ្ណឹងមកគិតតែខ្ញុំគន់នឹងគន់តែវាឃើញប៉ុណ្ណា